ជម្រាបសួរអ្នកទាំងអស់គ្នាឥឡូវទៅទៅពីការងារម៉ោងប្រហែលជា11បាទម៉ោង10:59អញ្ចឹងចុងម៉ោងធ្វើការទៅឆ្លៀតធ្វើមកឃ្លីបបាទផ្ញើជូនមិត្តភក្តិខ្ញុំដែលគាត់មិនដែរសួរទេគេហៅគាត់គ្រូច្រូចគ្រូច្រូចបាទហូបកាហ្វេយូរជាមួយគ្នាយូរហើយតែព្រឹកមិញទើបនឹងគាត់នឹកឃើញគាត់ចេះសួរគាត់សួរខ្ញុំហ្នឹងគឺតាក់តងទៅនឹងរបៀបសរសេរកាសែតមានគេចែកជួឆោបាទសរសេរកាសែតអញ្ចឹងឥឡូវខ្ញុំធ្វើបង្ហាញអញ្ចឹងដើម្បីបញ្ចូលជួឆោឬកលឹមហ្នឹងយើងចូលមីណុយផេកលាវអៅចូលមកនុយផេកលះអៅមកយើងសម្លឹងឃើញពាក្យថាខលឹមងាកពីឆ្វេងមកស្ដាំមកឃើញអញ្ចឹងយើងចុចលើពាក្យខលឹមហ្នឹងមកបន្ទាប់មកយើងរើសយកពាក្យថាមខលឹមបាទអញ្ចឹងនៅកន្លែងនេះខាងលើនេះគឺគំរូឲ្យមើលតែឥឡូវវាសំខាន់នៅខាងនេះបាទអញ្ចឹងកន្លែងនេះនាំបោះអកលឹមមានន័យថាយើងចង់បញ្ចូលកលឹមចំនួនប៉ុន្មានកលឹមប្រហែលជួឆោឥឡូវខ្ញុំឧទាហរណ៍ថាយក3អញ្ចឹងកន្លែងនេះយើងដាក់លេខ3មកបាទឬក៏យើងចុចឡើងចុះក៏បាន3 4អញ្ចឹងមកបន្តមកទៀតតាក់ទងទៅនឹងប្រវែងទៅតឹងហើយនឹងគម្លាតពីជួឆោមួយទៅជួឆោមួយកន្លែងនេះបើសិនជាយើងចង់ឲ្យវាបានទំហំប៉ុនៗគ្នាយើងថិចលើពាក្យថា equal column width មានន័យថាវាចែកស្មើស្មើគ្នាប៉ុន្តែបើយើងមិនឲ្យចែកទេយើងដោះថិចវាចោលហើយយើងសរេមកតើ column ទី1នេះយើងចង់ឲ្យបានប្រវែងទៅតឹងប្រវែងណាយើងសរេមកឃើញទេក្រុម preview នេះបង្ហាញឲ្យមើលតើបើយើងចង់បានស្មើគ្នាយើងคลิกយកពាក្យថិចក្នុងប្រអប់ equal column width ហ្នឹងមកថិចមកណាហើយកន្លែងនេះគឺកម្រិត spacing ពីជួឆោទៅមួយជួឆោយកកម្រិតប្រមាណអូម៉ាយើងចង់បានញឹកយើងថយចង់បានវើលយើងចិចឡើងមកណាកម្រិតចន្លោះពីជួឆោមួយទៅជួឆោមួយមួយទៀតចន្លោះពីជួឆោមួយទៅជួឆោមួយបើសិនជាយើងចង់ដាក់បន្ទាត់បញ្ឈរយើងថិចកន្លែង line between ហ្នឹងមកណាថិចយកពាក្យ line between ហ្នឹងមកបើយើងអត់ដាក់ទេយើងកុំថិចឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំយក3ជួរឆច្រឡោះបន្ទាត់ច្រឡោះគឺខ្ញុំអត់ដាក់ទេហើយខ្ញុំឲ្យកម្រិតទៅតឹងវាហ្នឹងប៉ិនប៉ុនគ្នាអញ្ចឹងខ្ញុំថិចឡើងហ្នឹងមកបន្ទាប់មកចុចប៊ូតុងអូខេមកបាទនេះវាមានប្រឡោះមកជួរឆ2ជួរឆ3ជួរឆអញ្ចឹងគឺយើងអាចធ្វើការសរសេរអក្សរបានណាសរសេរអក្សរមកបាទណាស់សេះសអីសេះទៅប៉ុន្តែបើឧបមាថាយើងទៅសេះជួឆទី1ប៉ុណ្ណឹងយើងចង់ទៅសេះជួឆទី2អញ្ចឹងដើម្បីទៅសេះជួឆទី2យើងមិនមែនយកម៉ៅមកចុចទេចុចមកវាអត់មកទេគឺយើងចុច control បន្តណាចុច control shift enter ចុច control shift enter មកវាបំបែក column ហ្នឹងបាន column ទី2ទោះ cursor ឡើងមកដល់ column ទី2អញ្ចឹងយើងអាចសេះមកបាទដល់ពេលយើងចង់ទៅកលឹមទី3យើងចុចដូចគ្នាដែរចុច control shift enter នេះបាទហ្នឹងហើយឥឡូវឧទាហរណ៍ថាយើងបាន3កលឹមហើយបន្ទាប់មកយើងចង់មកសរសេរលក្ខណៈជាមកកលឹមវិញមានន័យសរសេរមកជួរឆោវិញអញ្ចឹងបើសិនជាយើងចង់បានយើងដាក់ទួសនិចឲ្យចុងផុតហ្នឹងមកចូលផេកលះអៅកលឹមមរកលឹមប៉ុន្តែនៅពេលនេះយើងចង់បានបន្ទាប់ពី3កលឹមហើយមានន័យថាវាខណ្ឌចែកដាច់យកមកកលឹមវិញអញ្ចឹងបន្លោះនេះយើងដាក់យកមួយមកប៉ុន្តែអ្វីដែលពិសេសណាត្រូវចាំអ្វីដែលចំណុចសំខាន់ដើម្បីធ្វើបានកលែង apply to នេះយើងយកពាក្យថា disappoint forward មានន័យថាចាប់
ពីចំណុចដែលទីតាំង cursor នៅហ្នឹងគឺឲ្យវាទៅមកជួឆអញ្ចឹងឃើញ preview ឲ្យអញ្ចឹងមកកណាត់ cursor ត្រឹមនេះវាចេញមកកលំឲ្យលើខាងនេះខ្មៅប្រភេទផៃហ្នឹងអាហ្នឹងមានរក្សា3កលំដដែលណាហើយយើងចុចអូខេមកអញ្ចឹងនេះគឺយើងសរសេរតាមមកកលំទេបាទតាមមកកលំទេខ្ញុំគាត់ឧទាហរណ៍ណាខ្ញុំមិនបានសរសេរអក្សរអីពេញលេញមានអត្ថន័យខ្លឹមសារអីស្រួលទេហើយបើសិនជាយើងចង់បានឧទាហរណ៍យើងចង់បាន2កលំយើង enter តម្លាក់មក cursor នៅចាប់ពីហ្នឹងទៅយើងចូលកលំវិញដដែលចុចមកកលំយើងយក2វិញមកនេះ2ណាហើយអ្វីដែលសំខាន់ដូចខ្ញុំនិយាយមិញកន្លែងនេះ apply to នេះគឺយកពាក្យ disappoint forward មានន័យចាប់ពីទីតាំងដែល cursor នៅហ្នឹងគឺឲ្យវាយក2កលំនេះ preview ឲ្យមើលអូខេមកនេះសេបាទហើយកលំទី2សេអសបន្ទាប់ទៅមកអញ្ចឹងអ្នកអរគ្នាបើសិនជាចង់កំណត់កម្រិត space ពីមួយកលំទៅមួយកលំចូលកែទៅចង់ដាក់បន្ទាប់ក៏ដាក់ទៅណាបាទសូមអរគុណណានេះគឺរបៀបប្រើប្រាស់កលំវាកម្រិតខ្លីៗអញ្ចឹងទេ